សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាស្រស់ស្អាតណាស់តារាល្បីល្បីជាច្រើនចូលរួមនៅក្នុងពិធីមង្គលការរបស់ប្អូនស្រីលោកឆនសវណ្ណរៀងជឿជាក់ថាប្រិមិត្តច្បាស់ជាបានស្គាល់តារាចម្រៀងមិនចេះចាស់លោកឆនសវណ្ណរៀងដែលលោកជាតារាចម្រៀងម្នាក់មានប្រជាប្រិយភាពយ៉ាងខ្លាំងនិងមានแฟนគាំទ្រលោកច្រើនផងដែរលោកគឺជាតារាចម្រៀងម្នាក់ដែលមានទឹកដមសំឡេងយ៉ាងពិរោះដោយលោកបានឈានជើងចូលវិស័យជាតារាចម្រៀងមួយនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយតែអ្វីដែលគាត់សម្គាល់នោះលោកនៅតែមានមហាជននិងแฟนជាច្រើនចូលចិត្តស្រឡាញ់គាំទ្រលោកមិនប្រែជាក់ស្ដែងថ្ងៃនេះផងដែរគឺជាថ្ងៃជ័យមង្គលរបស់ប្អូនស្រីពៅរបស់លោកផ្ទាល់ដែលមង្គលការរបស់ប្អូនលោកធ្វើឡើងនៅវិមានពិភពថ្មីសែនសុងតាមរយៈរូបភាពដែលរូបលោកបានបង្ហោះបង្ហាញទស្សនភាពក្នុងពិធីពិតជាស្រស់ស្អាតរៀបចំយ៉ាងអធិកអធមតែម្ដងមិនត្រឹមតែប៉ុណ្ណោះក្រៅពីរៀបចំយ៉ាងប្រណិតហើយនោះតារាប្រុសរូបនេះក៏បានលេងខ្លួនយ៉ាងស្រស់សង្ហាដើម្បីអបអរថ្ងៃពិសេសប្អូនស្រីពៅដែលធ្វើឡើងនៅក្នុងថ្ងៃនេះផងដែរម្យ៉ាងវិញទៀតវត្តមានភ្ញៀវកិត្តិយសដែលបានចូលរួមសុទ្ធសឹងតែជាតារាល្បីល្បីតែងខ្លួនយ៉ាងស្រស់ស្អាតស្រស់សុភាគ្រប់គ្នាចានេះគឺជាទិដ្ឋភាពពិធីរៀបអាពាហ៍ពិពាហ៍របស់ប្អូនស្រីលោកឆនសវណ្ណរៀងដែលធ្វើឡើងនៅវិមានពិភពថ្មីសែនសុងយើងឃើញថាគឺពិតជារៀបចំឡើងយ៉ាងអធិកអធមខ្លាំងណាស់ហើយលោកឆនសវណ្ណរៀងផ្ទាល់ក្នុងឱកាសពិធីដ៏អធិកអធមនេះពិតជាតែងខ្លួនកាន់តែស្រស់សង្ហាអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺសម្រស់របស់លោកគឺមិនចាស់នោះទេនៅតែក្មេងដដែលចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា